អ្នកគ្នាពីរុស័យជុំរុស័យជុំវាមានច្រើនសំឋានហ្នឹងហើយនេះគេហៅថាជុំកដាញ់អញ្ចឹងអ្នកទាំងអស់គ្នាមើលវាជុំពីខាងនេះឡើងរហូតមកដល់ជុំខាងនេះមកដល់ទីនេះយើងហៅមកជុំហើយវាពាត់ចេញមកអញ្ចឹងទៀតដល់ពេលមកដល់ចុងនេះគឺវាពាត់ជុំហើយខាងចុងវាមាននប់មួយហ្នឹងហើយនប់ខ្ពស់មួយហើយដល់ពេលមកម៉ែកទៀតគឺវាចេញមកវាចេញមកខាងនេះវាមកជុំហើយវាមកចងជាមួយម៉ែកមួយទៀតអញ្ចឹងចំណុចពិសេសរបស់អាស័យនេះគឺអាស័យចងឯងណាហើយជុំហើយចងឯងទៀតហើយមកកន្លែងនេះគឺយើងរាប់ថាជុំដែរណាអញ្ចឹងឫស្សីនេះវាកដាញ់ជុំច្រើនជុំច្រើនហើយចងឯងបាទមានច្រើនជុំនេះជុំវាច្រើនមែនតើចូលគ្នាឡើងដូចកដាញ់ហើយនេះគេហៅថាកដាញ់ឫស្សីកដាញ់ជុំកដាញ់ជុំមាននប់ផងមានទាំងនប់មានទាំងជុំនៅក្នុងនេះទាំងអស់តែម្ដងបាទហើយថ្ងៃនេះចង់បង្ហាញអ្នកទាំងអស់គ្នាពីរុស្សីជុំរុស្សីជុំវាមានច្រើនសំឋានហ្នឹងហើយនេះគេហៅថាជុំកដាញ់អញ្ចឹងអ្នកទាំងអស់គ្នាមើលវាជុំពីខាងនេះឡើងរហូតមកដល់ជុំខាងនេះមកដល់ទីនេះយើងហៅមកជុំហើយវាពាត់ចេញមកអញ្ចឹងទៀតដល់ពេលមកដល់ចុងនេះគឺវាពាត់ជុំហើយខាងចុងវាមាននប់មួយហ្នឹងហើយនប់ខ្ពស់មួយហើយដល់ពេលមកម៉ែកទៀតគឺវាចេញមកវាចេញមកខាងនេះវាមកជុំហើយវាមកចងជាមួយម៉ែកមួយទៀតអញ្ចឹងចំណុចពិសេសរបស់អាស័យនេះគឺអាស័យចងឯងណាហើយជុំហើយចងឯងទៀតហើយមកកន្លែងនេះគឺយើងរាប់ថាជុំដែរណាអញ្ចឹងអាស័យនេះវាកដាញ់ជុំច្រើនជុំច្រើនហើយចងឯងបាទមានច្រើនជុំនេះជុំវាច្រើនមែនតើចូលគ្នាឡើងដូចកដាញ់ហើយនេះគេហៅថាកដាញ់អាស័យកដាញ់ជុំកដាញ់ជុំមាននប់ផងមានទាំងនប់មានទាំងជុំនៅក្នុងនេះទាំងអស់តែម្ដង